បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានមួយនឹងជំរាបជូនដែលមានចំណងជើងថាក្រោយពីបានឃើញសារព័ត៌មានបរទេសសម្ភារសាលីដោយនិយាយភាសាចិនបានយ៉ាងល្អនោះស្រាប់តែលោកអុកញ៉ាដួងឆៃពោលពាក្យថាអ្នកទាំងអស់គ្នាច្បាស់នៅជានៅចាំក្មេងប្រុសម្នាក់នេះបានហើយគឺលោកគឺសាលីដែលអាចនិយាយបាន15ភាសាធ្វើឲ្យមហាជនទូទាំងប្រទេសមានការភ្ញាក់ផ្អើលនឹងសមត្ថភាពរបស់ប្អូនដោយមិនបានចូលរៀនសោះតែអាចមានសមត្ថភាពនិយាយបាន15ភាសាតែកាន់ភ្ញៀវទេសចរដែលបានមកលេងខេត្តសៀមរាបធ្វើឲ្យភ្ញៀវទេសចរនៅពេលជួបនឹងប្អូនគឺកោតសរសើរគ្រប់គ្រប់គ្នានៅថ្ងៃឡាយកាលពេលថ្មីថ្មីកន្លងទៅនេះដោយប្រិមិត្តបានទទួលជ្រាបរួចមកហើយថាសាលីបានទទួលអាហារូបករណ៍ចេញទៅរៀននៅសាលាភាសាបរទេសហៃឡាំងជាជាងភាសាបាសំហៃឡាំងជាជាង Foreign Language School ប្រទេសចិនដែលអាហារូបករណ៍នេះគឺក្រោមការជួយលោកហ្វាំងហ្វឹងហាំងឡាំងជាប្រធានក្រុមហ៊ុន Healing Groupយ៉ាងណាមិញសាលីក្រោយពីបានចេញទៅរៀននៅឯសាលាភាសាបរទេសមួយរយៈពេលរួចមកកាលពីពេលថ្មីថ្មីនេះប្អូនក៏បានចេញនៅវីដេអូឃ្លីបមួយដែលមានការរៀបរាប់ពីរយៈពេលកាន់នៅទីនោះក៏ដូចជាការរាល់សកម្មភាពប្រចាំជាច្រើនរបស់ប្អូនដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីមជ្ឈដ្ឋានជាច្រើនដោយឡែកក្រោយពីបានឃើញនៅសកម្មភាពក៏ដូចជាការខិតខំប្រឹងប្រែងរបស់សាលីរួចមកស្រាប់តែលោកអុកញ៉ារួមឆៃដែលជាបុគ្គលមួយដែលធ្លាប់បានជួយដល់ប្អូនប្រុសជាច្រើនកន្លងមកទៅនោះក៏បានមានការលើកឡើងថាពូពិតជាមានមោទនភាពចំពោះក្មួយខ្លាំងណាស់ខំប្រឹងតស៊ូបើទោះបីជាខ្លឹមសាររបស់លោកអុកញ៉ារួមឆៃខ្លីបន្តិចតែបើនិយាយពីអត្តន័យវិញពិតជាមិនអាចកាត់ថ្លៃបាននោះទេបាទឥឡូវនេះបាទសាលីបានទៅរៀននៅប្រទេសក្រៅហើយចំនួន6ខែឥឡូវនេះបានលោកអង្គការដួងឆៃក៏មានការកោតសរសើរឲ្យលើកទឹកចិត្តចំពោះប្អូនផងដែរឲ្យប្អូនកិតខំរៀនសូត្របាទដើម្បីក្រេបជញ្ជក់យកចំណេះដឹងមកប្រទេសរបស់យើងវិញបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា